សុទ្ធតែមកតគ្នាជប់ជាមួយខ្ញុំរត់ទៀតហើយនៅថ្ងៃនេះខ្ញុំនាំយកខ្សែភាពយន្តដែលនិយាយអំពីក្មេងប្រុសម្នាក់ជាអ្នកមើលថែជ្រូកធម្មតាទេប៉ុន្តែគាត់មានគោលបំណងចង់ធ្វើជាវីរបុរសដ៏អស្ចារ្យល្បីប្រចាំប្រទេសប៉ុន្តែចុងក្រោយគាត់នៅតែធ្វើការជាអ្នកមើលថែជ្រូកដដែលតែការងាររបស់គាត់ធម្មតាមែនស្ដាប់ទៅតើតែមានរឿងអាចកំបាំងមួយត្រូវបានបែកធ្លាយទើបជីវិតរបស់ក្មេងប្រុសយើងនោះជួបប្រទះរឿងដែលខ្លួនមិនធ្លាប់រំពឹងទុកស្អីគេរឿងមិនធ្លាប់រំពឹងទុកហ្នឹងចឹងកុំឲ្យវែងឆ្ងាយយើងចូលទៅដល់សាច់រឿងរបស់យើងតែម្ដងប៉ុន្តែមុននឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមតែអ្នកទាំងអស់គ្នាមកចិត្តអាក្រក់ជួយចុច like subscribe ដាក់កណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីតរំរឿងនេះគឺកើតឡើងនៅក្នុងទឹកដីមួយដែលត្រូវបានគេស្គាល់ថា Priden ទឹកដីនេះធ្លាប់មានស្ដេចដ៏សាហាវព្រៃផ្សៃម្នាក់សូម្បីតែទេវតាក៏ខ្លាចស្ដេចនោះដែរហើយគ្មានគុកណាមួយអាចឃុំឃាំងខ្លួនស្ដេចនោះបានឡើយដូច្នេះឆ្នាំងពណ៌ខ្មៅវេទមន្តមួយត្រូវបានគេបង្កើតឡើងដែលឆ្នាំងនោះមានឥទ្ធិពលខ្លាំងក្លាអស្ចារ្យអាចឃុំឃាំងស្ដេចបិសាចនោះបានអញ្ចឹងស្ដេចបិសាចនឹងក៏ត្រូវបានគេបោះចូលទៅក្នុងឆ្នាំងនោះទាំងរស់យ៉ាងណាក៏ដោយពលឹងវិញ្ញាណបិសាចរបស់គាត់នៅតែមានជីវិតនៅក្នុងឆ្នាំងវេទមន្តអញ្ចឹងពួកមនុស្សចិត្តអាក្រក់ពួកមនុស្សចង់បានអំណាចផ្សេងព្យាយាមតាមស្វែងរកឆ្នាំងខ្មៅវេទមន្តនោះពីព្រោះណាក៏ដោយឲ្យតែអាចគ្រប់គ្រងឆ្នាំងខ្មៅវេទមន្តនោះបានពួកគេនឹងមានឥទ្ធិពលខ្លាំងក្លាអស្ចារ្យអាចដឹកនាំគ្រប់គ្រងទ័ពខ្មោចដ៏អស្ចារ្យដូច្នេះហើយឆ្នាំងខ្មៅវេទមន្តនោះក៏ត្រូវបានគេលាក់ចិត្តគ្មាននរណាអាចស្វែងរកឃើញឆ្នាំងនោះបានឡើយបន្តមកទៀតយើងក៏កាត់មកដល់លោកគ្រូសិលម្នាក់ដែលគាត់មានឈ្មោះថា Sedalben គាត់កំពុងតែមានអារម្មណ៍ថាពេលនេះស្ដេចបិសាចដែលមានឈ្មោះថា Horn King កំពុងតែពួនហើយត្រៀមប្រើល្បិចចង់វាយគ្រប់គ្រងភពផែនដីនេះប៉ុន្តែគ្រូសិលរបស់យើងគាត់មិនដឹងទេថា Horn King នឹងគាត់មានគំនិតមានគម្រោងមានល្បិចអ្វីខ្លះកំឡុងពេលនោះថារ៉ានដែលជាជំនួយការរបស់គាត់នឹងមកធ្វើម្ហូបនឹងអត់មើលទេម្ហូបកំពុងតែហៀកឆេកឆាច់ពេលនោះគាត់ក៏សួរថាម៉េចហើយថារ៉ានអូយសម្លពុះហើយមិនក៏អត់មានមើលវាអញ្ចឹងថារ៉ានក៏និយាយថាលោកគ្រូសិលអើយខ្ញុំចង់ខ្លាចជាវរៈបុរសក្នុងកំឡុងពេលមានសង្គ្រាមនេះណាចុះបើសិនសង្គ្រាមនឹងចប់ធ្វើម៉េចខ្ញុំអាចខ្លាចទៅជាវរៈបុរសបានទៅលោក Dalben ក៏និយាយថាថារ៉ាននេះឯងនេះប៉ះតែឆ្នាំងក្តៅបន្តិចនឹងទ្រាំមិនបានផងហើយចង់ទៅធ្វើសង្គ្រាមយ៉ាងម៉េចសង្គ្រាមនឹងគឺវាអាក្រក់ណាស់វាបំផ្លាញជីវិតមនុស្សស្លូតត្រង់ជីវិតមនុស្សមិនដឹងអីខំតែមើលថែជ្រូកទៅហើយឆ្មានៅក្បែរនោះមិនមែនជាម្ហូបរបស់ឯងទេឆ្មាតូចជាម្ហូបរបស់ជ្រូកសំណប់យើងដែលមានឈ្មោះថា Henwen អញ្ចឹងថារ៉ានរបស់យើងក៏បានយកម្ហូបពិសេសសម្រាប់ជ្រូកយកមកឲ្យជ្រូកនៅក្នុងទ្រុងផ្ទាល់តែម្ដងហើយនិយាយថាទ្រុងជ្រូកនេះដូចជាកូនព្រីចវាំងមួយអញ្ចឹងហើយ Henwen របស់យើងដែលជាជ្រូកនិយាយថាអៀនថារ៉ានក៏ថាមក Henwenណាដល់ពេលហូបអីហើយនេះគឺជា Henwen របស់យើងខ្ជូតគួរឲ្យស្រឡាញ់តែហ្មងណាថារ៉ានគាត់ក៏ត្អូញត្អែតែឯងថាជីវិតខ្ញុំមិនម៉េចទេតែខ្ញុំនៅមើលថែជ្រូកនឹងរហូតឬក៏យ៉ាងណាតាមពិតខ្ញុំត្រូវតែខ្លាចជាវរៈបុរសអ្នកប្រយុទ្ធដ៏អស្ចារ្យហើយអ្វីដែលខ្ញុំត្រូវការគឺជាឱកាសនៅពេលនេះបន្ទាប់មកថារ៉ានរបស់យើងគាត់ក៏ហាត់ក្បាច់គុណជាមួយនឹងមេឈើម្ដងអញ្ចឹងទៅ Henwen នឹងក៏ផ្អើលរត់ពួនឥឡូវយកដាវឈើរបស់គាត់មកករៀមកងានសត្វកងាននឹងក៏ផ្អើលរត់ឃើញសត្វពពែគ្នាឈរនៅក្បែរនោះថារ៉ានក៏ប្រើក្បាច់គុណនឹងគំរាមសត្វពពែនឹងដែរក្រោយមកថារ៉ានរបស់យើងក៏បានអួតទៅកាន់ Henwen ថាឃើញទេ Henwen ណាក៏ខ្លាចខ្ញុំដែរភ្លាមនោះពពែនឹងបានខឹងកំរោលដែរក៏ហក់បុកថារ៉ានរបស់យើងនឹងត្លាត់តាត់តងធ្លាក់ចូលទៅក្នុងទឹកភក់អីអញ្ចឹងទៅតែអញ្ចឹងសូម្បីតែសត្វកងានក៏សើចដែរបាទថារ៉ានគាត់ក៏សម្ដែងទៀតថាឥឡូវនេះគាត់សັບបាត់បង់ជីវិតតើដោយសារតែមនុស្សអាក្រក់ចាក់សម្លាប់គាត់ Henwen នេះមិនដឹងធ្វើម៉េចទេបាទស្មានតែថារ៉ានមិនដឹងងាប់មួយឬមួយក៏យ៉ាងណារួចហើយលោកគ្រូសិល Dalben របស់យើងក៏ថាណាថារ៉ានណានេះមិនមែនភ្នូសពសម្រាប់វរៈបុរសទេភក់ហ្នឹងថារ៉ានក៏ថាអញ្ចឹងលោកគ្រូតើយ៉ាងម៉េចជីវិតខ្ញុំហ្នឹងគឺជាអ្នកមើលថែជ្រូកហ្នឹងឬក៏យ៉ាងណាលោកគ្រូសិលក៏ថាណែថារ៉ានឯងកុំយល់ច្រឡំណាជ្រូក Henwen នេះមិនមែនជាជ្រូកធម្មតាទេអញ្ចឹងការងារឯងហ្នឹងក៏មិនធម្មតាដែរតែថារ៉ានគាត់មិនយល់ទេគាត់ក៏បានចាក់ទឹកលាងសម្អាតខ្លួនឲ្យ Henwen មកអូយ Henwen ដូចជាពនាងអញ្ចឹងមុជទឹកសុក Henwen របស់យើងក៏សាប់តែស្រែកផ្អើលថារ៉ានឆ្ងល់មានបញ្ហាអីក៏ព្យាយាមចាប់លោកគ្រូ Dalben ក៏ថាមានបញ្ហាអីមិនក៏ Henwen ស្រែកខ្លាំងម្ល៉េះអូប្រហែលជាមានបញ្ហាធំហើយមកនាំ Henwen ចូលមកក្នុងផ្ទះមកលោក Dalben របស់យើងឃើញថាដូចជាចម្លែកគាត់ក៏សម្រេចចិត្តលាតត្រដាងការពិតមួយដែលគាត់លាក់ជាមួយនឹងថារ៉ានអស់រយៈពេលជាច្រើនឆ្នាំមកហើយតាក់ទងនឹងជ្រូកវេទមន្តរបស់គាត់អញ្ចឹងជ្រូករបស់លោកគ្រូ Dalben របស់យើងនឹងគឺជាជ្រូកវេទមន្តដែលមានសមត្ថភាពទស្សន៍ទាយឃើញអនាគតឬមួយក៏ចង់ស្វែងរករបស់អ្វីក៏បានដែរលោកគ្រូសិលរបស់យើងក៏បានប្រាប់ទៅកាន់ថារ៉ានថាថារ៉ានចៅទៅទម្លាក់ការពិតទាំងអស់នេះកុំឲ្យនរណាដឹងឲ្យសោះណាអញ្ចឹងលោកគ្រូ Dalben របស់យើងគាត់ក៏បានសូត្រវេទមន្តហើយថារ៉ានគាត់ចាំពាក្យវេទមន្តនឹងទាំងអស់គ្រាន់តែសូត្រភ្លាមហើយគាត់គោះទឹកនឹងឲ្យចេញទៅជារលក Henwen របស់យើងនឹងក៏បានមើលទឹករលកនឹងអញ្ចឹងទៅភ្នែករបស់ជ្រូកនឹងក៏ចាប់ផ្ដើមប្រែពណ៌រួចហើយទឹកក៏ខ្លាយទៅជាកញ្ចក់វេទមន្តអាចមើលឃើញអនាគតអញ្ចឹងពេលនេះ Horn King ដែលជាស្ដេចបិសាចកំពុងតែតាមស្វែងរកឆ្នាំងខ្មៅវេទមន្តដែលត្រូវបានគេស្គាល់ថា The Black Cauldron លោកគ្រូសិល Dalben គាត់ក៏ភ័យពីព្រោះ The Black Cauldron នឹងគឺបានបាត់ខ្លួនបាត់រូបរាងអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយតែបើសិនជា Horn King ស្វែងរកឃើញឆ្នាំងវេទមន្តនោះភពផែនដីរបស់យើងនឹងរង្គោះរង្គើហើយអ្វីដែលសំខាន់ Horn King គឺដឹងថាអ្នកដែល
ដែលអាចជួយគាត់បានហ្នឹងគឺជាហិនវិនយើងទៀតអញ្ចឹងហុនឃីងកំពុងទៅតាមស្វែងរកជ្រូកវេទមន្តរបស់លោកគ្រូសិលដាល់បិនលោកគ្រូសិលគាត់ភ័យខ្លាចខ្លាំងមែនទែនគាត់ក៏ប្រាប់ទៅកាន់ថារិនថាថារិនពេលនេះចៅមានការងារដ៏សំខាន់មួយត្រូវធ្វើគឺនាំហិនវិនចូលទៅក្នុងព្រៃវេទមន្តរត់គេចពីកូនចៅរបស់ហុនឃីងហើយធ្វើយ៉ាងណាក៏ដោយការពីហិនវិនណារហូតដល់អ្វីៗគ្រប់បែបយ៉ាងស្ងប់ស្ងាត់ទៅវិញចាំតាស្វែងរកថារានឯងរួមជាមួយនឹងហិនវិនត្រឡប់មកវិញថារានក៏បានចងខ្សែដឹកកហិនវិនចូលទៅក្នុងព្រៃលោកគ្រូសិលដាល់បិនក៏ថាហើយដល់ពេលហើយថារានប្រហែលជាមានអំរែកយ៉ាងធ្ងន់ហើយដែលចៅត្រូវទូលរែកតែឯងណាក្រោយមកទៀតយើងកាត់មកដល់ព្រះរាជវាំងរបស់ហុនឃីងអូយព្រះរាជវាំងឡើងខ្មៅងឹតតែម្ដងហើយហុនឃីងរបស់យើងនឹងមែនបានគឺគាត់មានស្នែងហើយរូបរាងរបស់គាត់នឹងប្រៀបដូចជាឆ្អឹងខ្មោចយកសាច់របស់មនុស្សយកមកគ្របដណ្ដប់អញ្ចឹងហុនឃីងក៏និយាយថារងចាំបន្តិចទៀតណាក្រុមទាហានរបស់យើងពេលដែលយើងស្វែងរកឃើញ The Black Cauldron យើងនឹងជួយឲ្យពួកឯងទាំងអស់គ្នាមានជីវិតម្ដងទៀតហើយបំរើយើងគ្រប់គ្រងភពផែនដីនេះបើយើងឃើញស្រាប់ហើយបាទកូនចៅរបស់គាត់នឹងគឺសិតតែជាឆ្អឹងខ្មោចហើយមិនដឹងជាឆ្អឹងខ្មោចជុំវិញពិភពលោកនឹងវាច្រើនដល់កម្រិតណានិយាយរួមឲ្យតែឆ្អឹងខ្មោចឲ្យតែហ៊ានអ្នកប្រយុទ្ធណាងាប់គឺ The Black Cauldron នឹងអាចធ្វើឲ្យពួកគេនឹងមានជីវិតឡើងវិញបានបើនិយាយដល់ថារិនរបស់យើងវិញឥឡូវនេះធ្វើដំណើរឆ្លងកាត់ទេសភាពដ៏សបំព្រងរួចក៏ចូលមកដល់ព្រៃវេទមន្តនៅក្នុងព្រៃវេទមន្តនោះថារិនគាត់សម័យថាអូយការងារគាត់នឹងធំធេងណាស់គាត់សប្បាយចិត្តណាស់បានធ្វើការងារនេះតែយ៉ាងណាក៏ដោយបើសិនជាគាត់នឹងខ្លាចទៅជាវរៈបុរសពិតប្រាកដពាក់សម្លៀកបំពាក់ពណ៌មាសទៅមិនដឹងជាអស្ចារ្យយ៉ាងណាទេបាទកន្លែងតែសម័យសម្លឹងចូលទៅក្នុងទឹកអញ្ចឹងក៏សាប់តែបាត់ហិនវិនរបស់យើងអញ្ចឹងថារានរបស់យើងគាត់ភ័យខ្លាចខ្លាំងមែនទែនមិនក៏គាត់នឹងអាលីអាលូដល់ថ្នាក់នេះថារានក៏ព្យាយាមស្រែកស្វែងរកហិនវិនណាត្រឡប់មកវិញមកហិនវិនរកចុះរកឡើងចូលទៅក្នុងព្រៃជ្រៅក៏សាប់តែជួបជាមួយនឹងសត្វចម្លែកមួយដែលមានឈ្មោះថា Gurgi ក៏បានហក់ដណ្ដើមយកផ្លែប៉ោមពីថារាន Gurgi ក៏សប្បាយចិត្តថាអើយព្រះអង្គម្ចាស់ឲ្យផ្លែប៉ោមមកខ្ញុំ Gurgi សប្បាយចិត្តខ្លាំងណាស់ Gurgi អរគុណព្រះអង្គម្ចាស់ថារានថាអត់ទេខ្ញុំមានឲ្យឯងណាខ្ញុំយកប៉ោមនេះបញ្ឆោតហិនវិនឲ្យចេញមកបកគោលផ្លែប៉ោមមកឲ្យយើងភ្លាម Gurgi ក៏អត់ឲ្យទេគាត់ក៏ពួនថារានក៏និយាយថាបើឯងមិនឲ្យទេយើងយកដំបងនេះវាយឯងហើយណា Gurgi ក៏ភ័យក៏ថាក៏បានដែរយកចុះប៉ុន្តែទំហំទៅឲ្យនឹងបាននងអែលផងហិតផងសម្លឹងផងចុងក្រោយលួចខំមួយម៉ាត់ថារានក៏ស្ដីថាGurgi ចង្រៃយកឯងគួរតែខ្មាស់គេមិនឲ្យស៊ីផងចង់ស៊ីរបស់គេតែយ៉ាងណាក៏ដោយចង់សួរឯងមួយតើឯងមានឃើញជ្រូកមួយមានឈ្មោះថា Henvin អត់ Gurgi ក៏ថាអូជ្រូកហ្នឹងឯងលោកម្ចាស់ច្រមុះធំតិចធំហើយក៏ម៉ាប់រត់ពេញព្រៃហ្នឹងអីថារានក៏ថាហ្នឹងហើយនឹងគឺជា Henvin Gurgi ក៏ថាខ្ញុំប្រាប់ទេថារានក៏ថាមិនប្រាប់ក៏ហិចទៅចុះយើងស្វែងរក Henvin ដោយខ្លួនឯងតែ Gurgi ហ្នឹងគឺគាត់ចង់បានផ្លែប៉ោមពីថារានគាត់ក៏ថាលោកម្ចាស់ក៏បានដែរអញ្ចឹងចាំខ្ញុំជួយស្វែងរក Henvin ឲ្យបើខ្ញុំរកឃើញពួកយើងទាំងពីរនឹងខ្លាចជាមិត្តភក្តិគ្នាជារៀងរហូតត្រូវអត់បាទរកឲ្យគេនឹងប៉ុន្តែមកចង់លួចផ្លែប៉ោមពីថារានទៀតហើយភ្លាមនោះថារានរបស់យើងក៏លឺសូរសំឡេងស្រែករបស់ Henvin គាត់ក៏បញ្ញាស្រែកស្វែងរក Henvin ចំណែកឯ Gurgi នេះវិញម៉ែរត់ដែរចំពោះ Henvin ឯនេះវិញកំពុងតែត្រូវបានសត្វចម្លែករបស់ស្ដេចហូនឃីងយើងផ្ទាល់នឹងតាមចាប់អញ្ចឹងសត្វប្រភេទនេះត្រូវបានគេស្គាល់ថា Gwythaen ទម្រង់របស់វាគឺស្តៀងនឹងនាគរាជប៉ុន្តែវាមិនមែនជានាគរាជនោះទេសត្វដ៏ចម្លែកអស្ចារ្យនេះហោះយ៉ាងលឿនចំណែកឯ Henvin របស់យើងម៉ែក៏រត់មិនធម្មតាដែរតែយ៉ាងណាក៏ដោយសត្វចម្លែកបក្បាលនឹងក៏បានចាប់ Henvin បានដោយជោគជ័យថារានក៏លះបង់ជីវិតដើម្បីជួយ Henvin ប៉ុន្តែក៏ត្រូវបានសត្វមួយក្បាលទៀតវាយប្រហាររហូតដល់ថារានរបស់យើងរងរបួសនឹងឈាមតែថារានអត់បោះបង់ចោលទេថារានក៏បានរត់ដេញតាមសត្វចម្លែកនោះរហូតដល់ព្រះរាជវាំងរបស់ហូនឃីងប៉ុន្តែ Gurgi នោះក៏មកតាមឲ្យប្រាប់ថារានណាកុំទៅកន្លែងនឹងគ្រោះថ្នាក់ណាថារានក៏ថាមិនឯងត្រឡប់មកវិញ Gurgi ក៏ថាខ្ញុំចង់ធ្វើជាមិត្តភក្តិរបស់ថារានឯងថារានក៏ថាមិត្តភក្តិឯណាមានបញ្ហារត់ចោលគ្នាអញ្ចឹងចំណែកខ្ញុំត្រូវតែលះបង់ជីវិតដើម្បីការពារ Henvin ព្រោះខ្ញុំបានសន្យាជាមួយលោកគ្រូសិលដាល់បិនហើយឥឡូវឯងទៅជាមួយយើងអត់ Gurgi ថាអូអត់ទៅទេកន្លែងនឹងគ្រោះថ្នាក់ថារានក៏ខឹងគាត់ក៏ថាយកប៉មនេះហើយចេញឲ្យឆ្ងាយទៅតែពេលដែលថារិនចាក់ចេញពីទីនោះ Gurgi របស់យើងក៏ត្អូញត្អែថាបើសិនជាថារិនចូលទៅក្នុងព្រះរាជវាំងបិសាចនោះខ្ញុំនឹងលែងបានជួបមិត្តភក្តិរបស់ខ្ញុំទៀតហើយចំពោះថារានរបស់យើងវិញត្បិតតែគាត់នឹងមិនមែនជាវីរៈបុរសខ្លាំងក្លាអស្ចារ្យមានកម្លាំងដូចជាគេជាឯងមែនប៉ុន្តែថារានរបស់យើងគឺគាត់គ្រប់ទូនាទីរបស់គាត់ខ្លាំងណាស់ឃើញគ្រោះថ្នាក់ដល់កម្រិតណាក៏ដោយតែថារានរបស់យើងព្យាយាមរត់ចូលទៅក្នុងព្រះរាជវាំងរបស់ស្ដេចបិសាចនឹងដែរឥឡូវឡើងតាមជញ្ជាំងនឹងបេះនឹងធ្លាក់ចុះមកខាងក្រោមព្យាយាមតោងដៃតោងជើងចូលមកដល់ក្នុងព្រះរាជវាំងបានជោគជ័យចូលមកលបក៏ប្រទះឃើញកូនចៅរបស់ហ៊ុនឃីងកំពុងតែដេកលក់ខំដើរលបគ្នាយើងក៏សាប់តែឆ្កែនឹងវាព្រុសមកទំហឹងបេះនឹងខាំទៀតប៉ុន្តែអ្នកយាមនៅទីនោះក៏អត់ចាប់អារម្មណ៍ណាក៏គិតថាប្រហែលជាឆ្កែនេះវាឈួតស្អីវាព្រុសអញ្ចឹងណាក្រោយមកថារានក៏បានរកផ្លូវចូលមកកន្លែងប្រជុំរបស់ទីតាំងព្រះរាជវាំងទាំងមូលកូនចៅរបស់ស្ដេចហ៊ុនឃីងទាំងអស់នឹងកំពុងតែនាំគ្នាជប់លៀងគោព្រានមួយក្បាលនឹងដែលជាកូនចៅចំណិតរបស់ស្ដេចហ៊ុនឃីងផ្ទាល់នឹងមានឈ្មោះថា Creeper កំពុងតែសប្បាយអបអរសាទរផងពីព្រោះខ្លួននឹងបានចាប់ជ្រូកវេទមន្តដោយជោគជ័យប៉ុន្តែនិយាយចឹងទេបាទជីវិតរបស់ Creeper នឹងក៏ពិបាកដែរចង់ហូបសាច់ហូបអីនឹងក៏គេមិនអោយហូបច្រើនហើយមនុស្សរបស់យើងនឹងក៏រៀង bully ទៅកាន់ Creeper របស់យើងដែរសប្បាយសុកព្រាមនោះក៏សាប់តែហ៊ុនឃីងរបស់យើងបង្ហាញ
ញខ្លួនបរិយាកាសក៏ចាប់ផ្ដើមប្រែទៅជាគួរឲ្យខ្លាចសំឡេងក្រហមពីចម្ងាយគួរឲ្យព្រឺផ្សែងពណ៌ក្រហមក៏បានសាយភាយឡើងរួចហើយ Horn King របស់យើងអូគាត់ក៏បានចេញរូបរាង Creeper ក៏បានចេញតទទួលរាក់ទាក់ស្ដេចរបស់ខ្លួនហើយនិយាយអួតថាខ្លួននឹងចាប់បានជ្រូកវីតាមុនហើយជ្រូកដែលអាចស្វែងរករបស់អ្វីក៏បាន Horn King ក៏ប្រាប់ថាកុំវែងឆ្ងាយចាប់ផ្ដើមធ្វើការងាររបស់ឯងបង្ខំឲ្យជ្រូកនឹងប្រាប់ទីតាំងរបស់ The Black Cauldron មកបាទអញ្ចឹងហើយ Horn King ក៏ច្បាច់កមកទំហឹងទៅកាន់ Creeper ហើយប្រឡែង Creeper របស់យើងនឹងឲ្យមកគំរាម Henwin ហ្នឹងឯងចាប់ Henwin នឹងជ្រលក់មុខចូលទៅក្នុងទឹកបង្ខំឲ្យជ្រូកនឹងប្រាប់ទីតាំងរបស់ The Black Cauldron ប៉ុន្តែជ្រូកនឹងគ្នាធ្វើខុសពីទីអញ្ចឹងធ្វើមិនអាចបង្ហាញកើត Creeper ក៏ប្រើវិធីប្រេផ្សៃបាគឺយកអាភ្លើងនឹងធ្វើទណ្ឌកម្ម Taran គាត់ក៏ស្រែកថាមិនក៏ធ្វើបែបហ្នឹងស្រែកភ័យខាងពេក Taran របស់យើងក៏ធ្លាក់ចុះមកខាងក្រោមខំយកអំបោះការពារប៉ុន្តែកូនចៅរបស់ Horn King ក៏កាត់ដាច់អំបោះនោះហើយក៏ត្រូវបានគេចាប់ខ្លួន Horn King ក៏បញ្ជាថាឯងជាអ្នកមើលថែជ្រូកនេះឬបញ្ជាឲ្យជ្រូកនេះប្រាប់ពីទីតាំងរបស់ Black Cauldron ឲ្យយើងដឹងភ្លាមប៉ុន្តែ Taran ថាអត់ទេខ្ញុំបានសន្យាជាមួយនឹងលោក Dalbel ហើយថាខ្ញុំមិនអាចប្រើប្រាស់ Henwin ឲ្យស្វែងរករបស់អ្វីនោះទេ Horn King ក៏ថាបើឯងមិនធ្វើតាមបញ្ជារបស់យើងទេកូនចៅប្រហារជីវិតជ្រូកចង្រៃយ័រនឹងភ្លាមកូនចៅរបស់ Horn King ក៏បានចាប់កូនជ្រូកដ៏កំសត់របស់យើងយកទៅប្រហារជីវិតអញ្ចឹង Taran របស់យើងគាត់អស់ជំរឿហើយគាត់ថាអត់ទេចាំខ្ញុំប្រាប់ចាំខ្ញុំជួយ Taran ក៏បានដាក់កូនជ្រូកតូចយើងនៅក្បែរចានទឹករួចហើយក៏បានសូត្រវេទមន្តដែលលោកគ្រូ Dalbel នឹងធ្លាប់សូត្រឲ្យឮភ្លាមនោះទឹកក៏ប្រែទៅជាវេទមន្តបញ្ចេញជាកញ្ចក់ Horn King របស់យើងចង់សួរទីតាំងរបស់ Black Cauldron នៅឯណាគាត់ក៏បានដើរមកពីក្រោយ Taran របស់យើង Taran គាត់ក៏ភ្ញាក់ភ័យខ្លាចរួចហើយក៏ជន់ចានទឹកនោះខ្ទាតចំមុខរបស់ Horn King ដែលធ្វើឲ្យ Horn King គាត់ស្រែកឈឺចុកចាប់បន្តមក Taran ក៏បានបីយកកូនជ្រូករបស់ខ្លួនរត់ចាក់ចេញពីទីនោះសត្វបីសាច់របស់ Horn King ក៏បានហោះផ្ដាច់ខ្សែដេញតាមពួកគេទាំងពីរនាក់តែវាដូចជាសំណាងដែរសត្វទាំងពីរក្បាលនោះក៏បានបុករហូតដល់កូនចៅរបស់ Horn King ទៀតឈើច្រវាក់របស់សត្វទាំងពីរនោះក៏បានគាំងជាប់ឈើតណាមិនរួច Taran របស់យើងក៏ចេញមកខាងក្រៅក៏ប្រទះឃើញខាងក្រៅគឺជាផ្លូវទាល់តែខ្លួននឹងហក់ចុះទៅខាងក្រោម Taran ក៏បានបោះកូនជ្រូកទៅមុនហក់ទៅហើយក៏សាប់តែកូនចៅរបស់ Horn King ចាប់ Taran បានត្រឡប់មកវិញដដែលប៉ុន្តែយ៉ាងណាក៏ដោយ Creeper របស់យើងគាត់ភ័យខ្លាចខ្លាំងណាស់ដោយសារតែគាត់នឹងបានចាប់បានតែ Taran ទេប៉ុន្តែជ្រូកវេទមន្តនឹងហោះចូលទៅក្នុងទឹកបាត់ទៅហើយហ្នឹង Horn King ក៏បានបញ្ជាឲ្យគេឃុំឃាំងខ្លួនរបស់ Taran ឥឡូវនិយាយដល់ Taran របស់យើងវិញខ្លួនធ្លាប់តែគិតថាធ្វើជាបរិបរោះជារឿងស្រួលប៉ុន្តែជាក់ស្ដែងពេលដែលជួបប្រទះនឹងបញ្ហាគឺវាមិនស្រួលដូចជាអ្វីដែលយើងរំពឹងទុកនោះទេប៉ុន្តែសំណាងល្អដែរនៅក្នុងគុកហ្នឹងក៏គេមានឃុំឃាំងខ្លួនពនាងម្នាក់ដែលគាត់មានឈ្មោះថា Ironway ពនាងរបស់យើងក៏និយាយថាអូឯងត្រូវបានគេចាប់ឃុំឃាំងខ្លួនដែរដូចជាខ្ញុំប៉ុន្តែខ្ញុំដឹងទីតាំងជាច្រើននៅក្នុងព្រះរាជវាំងនេះតែរកផ្លូវចេញមិនរួចចុចចោះឯងឈ្មោះអី Taran ក៏ណែនាំខ្លួនអញ្ចឹងទៅហើយពនាងក៏សួរ Taran របស់យើងនឹងជាវរៈបរោះឬមួយក៏យ៉ាងណា Taran គាត់ប្រាប់ថាខ្ញុំគឺជាអ្នកមើលថែជ្រូកធម្មតាទេពនាងក៏និយាយថាគួរស្ដាយណាស់យ៉ាងណាក៏ដោយ Taran ឯងចាប់អារម្មណ៍ចូលរួមស្វែងរកផ្លូវចេញពីទីនេះជាមួយខ្ញុំអត់ Taran ក៏ថាទៅខ្ញុំទៅជាមួយពនាងដែរពន្លឺភ្លើងវេទមន្តរបស់ព្រះនាង Ironway របស់យើងក៏បាននាំពួកគេនឹងដើរស្វែងរកផ្លូវចេញពីព្រះរាជវាំងដ៏ធំមួយនេះហើយ Taran ក៏បានប្រាប់ពនាងរបស់យើងថាជ្រូករបស់ខ្លួននឹងគឺចេះប្រាប់ពីអនាគតឬមួយក៏ចង់ដឹងពីទីតាំងអ្វីក៏បានដែរហើយនិយាយពីថាអូនៅក្រោមបាតប្រាសាទដ៏ធំគេនេះសិតតែកដុលហើយពន្លឺភ្លើងវេទមន្តពេលខ្លះហ្នឹងក៏ប្រឡែងលេងជាមួយកដុលដេញតាមកដុលអីអញ្ចឹងទៅបន្តមកទៀតពន្លឺភ្លើងវេទមន្តរបស់ព្រះនាងយើងផ្ទាល់នោះក៏ស្វែងរកឃើញភ្នូរសពរបស់ស្ដេចព្រះនាងក៏សន្និដ្ឋានថាប្រហែលនេះគឺជាភ្នូរសពរបស់ស្ដេចមុនហើយ Taran រួមជាមួយនឹងព្រះនាងរបស់យើងទាំងពីរនាក់នោះក៏បានចុះទៅពិនិត្យមើលនៅទីនោះ Taran របស់យើងក៏ប្រទះឃើញដាវដ៏ស្រស់ស្អាតមួយនឹងនៅលើសាកសពរបស់ស្ដេចនឹងអញ្ចឹងណា Taran របស់យើងក៏សម្រេចចិត្តយកដាវនឹងមកជាមួយបន្តមកបានពួកគេនឹងក៏ប្រទះឃើញថាដូចជាមាននរណាម្នាក់ត្រូវបានគេចាប់ខ្លួនទៀតហើយប៉ុន្តែ Taran រួមជាមួយនឹងព្រះនាងផ្ទាល់កំពុងតែព្យាយាមដើរលបដើម្បីរកផ្លូវចាក់ចេញពីទីនោះភ្លាមនោះព្រះនាងរបស់យើងក៏ប្រទះឃើញ Taranលោកយកដាវរបស់ស្ដេចមកជាមួយ Taran ក៏ថាអូប៉នាងដាវនេះជាដាវរបស់ស្ដេចដែលស្លាប់បាត់ទៅហើយហ្នឹងយើងយកមកទុកការពារខ្លួនទៅវាគ្មានបញ្ហាអីទេព្រោះគ្មានម្ចាស់ផងប៉នាងក៏ថាម្យ៉ាងដែរក្រោយមកពួកគេក៏លឺសូរសំឡេងមនុស្សដែលត្រូវបានគេចាប់ខ្លួននៅបាញ់មិញនេះអញ្ចឹងគាត់គឺជា Fledor ហើយ Fledor របស់យើងគឺជាអ្នកលេងតន្ត្រីគាត់ថាអូយមិនក៏ចាប់ខ្លួនខ្ញុំអញ្ចឹងខ្ញុំមិនដឹងទីតាំងនឹងជាកន្លែងគេហាមគាត់ទេហើយមើលចង់ដៃអ្នកលេងភ្លេងតិចវាប៉ះពាល់ណាដៃអ្នកសិល្បៈមានតម្លៃហើយឆ្កែនេះគួរឲ្យស្រឡាញ់ណាស់ម៉ាស្រឡាញ់ឯបាទឆ្កែនឹងបែរហក់តបាក់គាត់ភ្លាមនោះប្រាប់លេងភ្លេងរបស់គាត់ក៏ដាច់ខ្សែគាត់ក៏ថាបញ្ហាទេប្រហែលជាទៀតអាចគេមកដោះខ្លួនខ្ញុំចេញហើយប៉ុន្តែប្រទះឃើញសាកសពអ្នកលេងភ្លេងម្នាក់ទៀតទៅជាឆ្អឹងដែរគាត់ក៏ថាអូយលោកហើយជួយផងព្រះជាម្ចាស់ព្រមនោះ Taran របស់យើងរួមជាមួយនឹងពនាងក៏ចូលមកដល់កន្លែងឃុំឃាំងខ្លួននោះហើយពួកគេក៏ព្យាយាមដោះលែងខ្លួនរបស់ Fledor ដោះចិត្តហើយទៅហើយនឹងក៏សាប់តែកូនចៅរបស់ Horn King ថាពួកឯងបាត់អាក្មេងប្រុសតូចដែលជាអ្នកមើលថែជ្រូកនឹងហើយនាំគ្នាស្វែងរកលឺសូអញ្ចឹង Taran រួមជាមួយពនាងនឹងក៏រកផ្លូវរត់ទៀតដែរហើយមិនទាន់ដោះលែងខ្លួនរបស់លោក Fledor របស់យើងហងហ្នឹងចំពោះ Taran របស់យើងមករត់ចុះរត់ឡើងក៏របូតដាវចេញពីដៃអញ្ចឹងគាត់ក៏អោនរើសដាវនឹងវិញកូនចៅ Horn King មកដល់ទីហ្នឹងអញ្ចឹងគាត់ក៏សម្រេចចិត្តពូនៅក្រោមស្ពានពេលដែលគ្រប់យ៉ាងស្ងាត់គាត់ក៏បន្តរត់ទៀតប៉ុន្តែកូនចៅរបស់ Horn King ក៏ស្ទាក់ជាប់អូយមិនដឹងធ្វើអ្វីទេបាទមានធំ
ធំខ្លាំងណាស់ថារ៉ាន់មានដាវនៅក្នុងដៃគាត់ក៏ចេះដកមកបាទតោះហើយដាវនឹងវាគឺដាវវេទមន្តអ្នកទាំងអស់គ្នាវាចេះបញ្ចេញក្បាច់គុណខ្លួនឯងតទល់ជាមួយនឹងកូនចៅរបស់ Hon King ភ័យខ្លាំងពេកកូនចៅម្នាក់នឹងក៏រត់ដឹងថាដាវនេះជាដាវវេទមន្តថារ៉ាន់របស់យើងកាន់តែមានទំនុកចិត្តលើខ្លួនឯងភ្លាមនោះពនាងក៏ថាអូអត់មានបញ្ហាអីទេតោះយើងរត់ថារ៉ាន់គឺគាត់ជាអ្នកការពារពនាងតែម្ដងដោយសារតែលោកគាត់មានដាវវេទមន្តនោះគាត់ដើរតាមផ្លូវអញ្ចឹងទៅដាវនឹងវាយប្រហារតទល់ជាមួយនឹងកូនចៅ Hon King ដោយខ្លួនឯងតែម្ដងចិត្តដល់ផ្លូវចេញទៅហើយ Fludor របស់យើងបាទគាត់ក៏រត់រួចខ្លួនដែរបាទដៃគាត់ជាប់មកខាងគាត់ដោះខ្លួនឯងរួចប៉ុន្តែឆ្កែដេញខំឥឡូវគាត់ក៏រត់មករកសម្ដៅថារ៉ាន់របស់យើងឆ្កែនឹងខំកាពះគូតគាត់ថារ៉ាន់នេះវិញពេលដែលត្រូវបានគេស្ទាក់ចិត្តអញ្ចឹងមកដាវវេទមន្តនឹងក៏ដឹងវិធីគឺកាត់ដាច់អាជីវៈដ៏ធំនោះអញ្ចឹងហើយទ្វារនៃព្រះរាជវាំងទាំងមូលនឹងក៏បើកពួកគេទាំងពីរក៏រត់ចេញពីទីនោះបានជោគជ័យ Fludor របស់យើងព្យាយាមរត់ដែរតែឆ្កែខំកាពះគូតគាត់ប៉ុន្តែតើខ្លោងទ្វារធំនឹងធ្លាក់ចុះមកអញ្ចឹងទៅឆ្កែក៏លបោតថ្មិញដូច្នេះ Fludor ក៏បានរត់តាមថារ៉ាន់រួមជាមួយនឹងពនាងនឹងអស់ហើយលោកហើយរស់ទៀតហើយយើងតែអ្នកដែលមានបញ្ហាធំគឺជា Creeper គាត់ក៏ត្រៀមលេះដើម្បីតទល់ជាមួយនឹង Hon King ឆ្លើយយ៉ាងម៉េចទៅលោកអើយបើសិនជា Hon King ដឹងតែខ្ញុំធ្វើឲ្យក្មេងៗនឹងលួចខ្លួននឹងបាត់ Creeper ក៏បានគោះទ្វារជួបជាមួយនឹង Hon King Creeper ក៏ថាអូពេលអង្គណាឲ្យខ្ញុំសុំព្រះរាជទានទោសអ្នកមើលថែជ្រូកនឹងរត់ចេញពីព្រះរាជវាំងយើងបាត់ហើយ Hon King ក៏បានលើកដៃបក់យកមកអញ្ចឹង Creeper គាត់ក៏ធ្វើទរណកម្មខ្លួនឯងឲ្យតែមកទៅបានគឺច្បាច់កខ្លួនឯងចង់ដាច់ខ្យល់តែតាមពិតទៅអត់ទេ Hon King ប្រាប់ថាវាជាឱកាសរបស់ពួកយើងដែរក្មេងប្រុសនោះប្រកាសជាតាមស្វែងរកជ្រូករបស់វាអញ្ចឹងនាំគ្នារបស់យើងនឹងតាមចាប់ពួកគេមកវិញទាំងអស់មកឥឡូវយើងកាត់មកដល់ក្រុមដែលរត់រួចខ្លួនឯវិញពនាងរបស់យើងក៏ព្យាយាមដេកខោឲ្យលោក Fludor ប៉ុន្តែពនាងក៏អត់មានជំនាញដេកអញ្ចឹងក៏របូតខោពនាងក៏និយាយលេងជាមួយលោក Fludor ថាអូលោក Fludor មិនដឹងជាភ័យយ៉ាងម៉េចទេប៉ុន្តែថារ៉ាន់ក៏ថាខ្ញុំគ្មានភ័យអ្វីឡើយពនាងក៏ថាថារ៉ាន់ឯងមិនភ័យអ្ម៉េចពួកយើងរត់ដើម្បីជីវិតរៀងខ្លួននេះថារ៉ាន់ក៏ថាជាអ្នកប្រយុទ្ធខ្ញុំមិនខ្លាចអ្វីនោះទេខ្ញុំជាអ្នកជួយគ្នាយើងទាំងអស់ចេញពីទីនោះមិនអញ្ចឹងហ៎បាទគាត់ចាប់ផ្ដើមអួតខ្លួនឯងអញ្ចឹងណាពនាងក៏ថានឹងហើយប៉ុន្តែដោយសារតែដាវវេទមន្តជាអ្នកជួយដែរតើអីអញ្ចឹងថារ៉ាន់គាត់ខឹងគាត់ថាមនុស្សស្រីគ្មានតែដឹងស្អីពីដាវវេទមន្តទេតើតែអ្នកក្លាហានដែរបានគ្រប់គ្រងដាវវេទមន្តនឹងបានពនាងគាត់ក៏ខឹងវិញគាត់ថាមិនក៏មើងងាយខ្ញុំអញ្ចឹងមនុស្សស្រីយ៉ាងម៉េចមនុស្សស្រីនេះឯងដែលនាំអ្នកទាំងអស់គ្នានេះជួយចេញពីគុកដែរបើគ្មានខ្ញុំទេប្រហែលជាឯងនៅជាប់ឃុំឃាំងខ្លួននៅក្នុងគុកនឹងរកផ្លូវចេញមិនរួចផងមិនក៏មិននិយាយមើងងាយខ្ញុំទៅវិញ Fludor ក៏ថាអូយអ្នកទាំងពីរឈប់ឆ្លោះគ្នាពនាងរបស់យើងក៏ថាសូម្បីតែលោក Fludor ឯងក៏កាន់ជើងថារ៉ាន់ដែរខ្ញុំស្អប់អ្នកទាំងអស់គ្នាណាថារ៉ាន់ក៏និយាយដូចគ្នាពនាងស្អីលេឡក់អញ្ចឹងទៅហើយពនាងរបស់យើងក៏រត់ចូលព្រៃយំប៉ុន្តែថារ៉ាន់របស់យើងគាត់ហាក់ដូចជាយល់តាមពិតតតែពួកគេសហការគ្នាដែរបាទហើយគុំតែបានពនាងនាំខ្លួនចេញពីគុកមែនទេគុំអីមិនបានស្វែងរកដាវវេទមន្តនឹងឃើញទេថារ៉ាន់របស់យើងក៏ទៅសុំទោសពនាងវិញពនាងក៏សុំទោសថារ៉ាន់ដែរពួកអីតាមពិតទៅថារ៉ាន់គឺគាត់ក្លាហានមែនព្រាមនោះសំឡេងសែរបស់ Fludor នឹងក៏បានបន្លឺឡើងគ្រប់គ្នាក៏គិតថាមានបញ្ហាធំតាមពិតទៅអត់ទេ Gergi របស់យើងនឹងកំពុងតែលួចរបស់របរនៅលើខ្លួនរបស់ Fludor ថារ៉ាន់ក៏ថាអូ Gergi តាសัตว์កំសាបានតែអាខាងលួចហ្នឹងប៉ុន្តែពនាងរបស់យើងពេលដែលមកនិយាយលេងជាមួយនឹង Gergi ចឹងទៅអូដូចជាចោះសម្រងជាមួយ Gergi តែឃើញថារ៉ាន់និយាយមើងងាយខ្លួនពេក Gergi ក៏ថាក៏បានមើងងាយ Gergi ចេញពីទីនេះហើយតោះហើយ Gergi ក៏លឺសូថារ៉ាន់និយាយពីគម្រោងតាមស្វែងរកជ្រូករបស់ខ្លួន Gergi ក៏ថាអូខ្ញុំឃើញដានជើងរបស់ជ្រូកមកចាំខ្ញុំនាំផ្លូវអញ្ចឹងថារ៉ាន់យើងក៏បានដេញតាម Gergi ដើម្បីស្វែងរកជ្រូករបស់ខ្លួនឥឡូវនេះមកដល់តាមដានជើងរបស់ជ្រូកអញ្ចឹង Gergi របស់យើងនឹងក៏ហក់លោតទៅលើថ្មនោះប៉ុន្តែបាត់ដានជើងនៅកណ្ដាលទឹកព្រាមនោះទីតាំងទឹកទាំងមូលនឹងក៏ចាប់ផ្ដើមទៅជាទឹកគួចស្រូបយក Gergi របស់យើងចូលទៅក្នុងហ្នឹងថារ៉ាន់របស់យើងក៏ហក់ចាប់ដៃរបស់ Gergi ប៉ុន្តែក៏ត្រូវបានទឹកស្រូបទៅជាមួយដែរពនាងរបស់យើងរួមជាមួយនឹង Fludor ក៏មកជួយជាកុសលអ្វីពួកគេទាំងអស់គ្នាក៏ធ្លាក់ចូលទៅក្នុងទឹកមិនចេះហើយតាមពិតទៅទឹកនេះគឺជាខ្លងទ្វារចូលទៅកាន់អាណាចក្ររបស់ Fairy ដែលរស់នៅក្រោមដី Fairy ទាំងអស់ក៏ប្រទះឃើញថាអូយពួកមនុស្សទាំងអស់នេះចូលមកកាន់អាណាចក្ររបស់យើងបានប្រហែលជាដោយសារតែ Dolly នឹងលួចចេញលួចចូលទៀតហើយតើពួកយើងអាចនឹងមានបញ្ហាធំឬមួយក៏អត់ណាកំឡុងពេលនោះយើងក៏កាត់មកដល់ស្ដេច Fairy ផ្ទាល់បាទគាត់កំពុងតែប្រើជំនួយការរបស់គាត់ដែលជា Dolly នឹងសាងសង់អ្វីម្យ៉ាងដូចជាកន្លែងទឹកធ្លាក់ឬមួយក៏មិនទេសាងសង់ចុះសាងសង់ឡើងនឹងក្រុមរបស់ Taran នឹងក៏ថាវ៉ាវ Fairy ពិតជាខ្ជូតគួរឲ្យស្រឡាញ់មែនតែអញ្ចឹងស្ដេច Fairy ក៏តែនាំខ្លួនអូអ្នកទាំងអស់គ្នាជាមនុស្សហ៎ហើយក៏ខ្ញុំជាស្ដេចនៃអាណាចក្រ Fairy នេះក្រោយមករបស់ដែលពួកគេសាងសង់ទាំងប្រមាណនឹងក៏ដួលរលំហើយស្ដេចនឹងក៏សួរ Dolly ហើយអត់មានជួសជុលខ្លងទ្វារយ៉ាងកន្លែងទឹកគួចនេះទេហ៎មិនក៏មនុស្សទាំងអស់នេះចូលមកកាន់អាណាចក្រយើងបាន Dolly ក៏ថាអើយខ្ញុំជួសជុលឲ្យតាព្រះអង្គប៉ុន្តែបាទ Fairy ទាំងអស់ហាក់ដូចជាមិនសូវភ័យខ្លាចជាមួយនឹងក្រុមរបស់ Taran ទេព្រោះពួកគេមានអារម្មណ៍ថាគ្នារបស់ Taran ទាំងប្រមាណគឺជាមនុស្សល្អអញ្ចឹងហើយ Fairy ទាំងអស់ក៏នាំគ្នាបង្ហាញខ្លួនហោះបញ្ចេញពន្លឺយ៉ាងអស្ចារ្យ Gergi របស់យើងក៏បានហក់ចាប់ Fairy មួយក្បាលអីអញ្ចឹងទៅប៉ុន្តែ Fairy ក៏ចេះបំបាំងកាយបាទក្រោយមកទៀតពួកគេក៏ដឹងថាតាមពិតក្រុម Fairy ទាំងអស់នេះគឺជាអ្នកជួយជ្រូករបស់ Taran សឥឡូវបន្ទាប់ពីស្វែងរកជ្រូករបស់ខ្លួនឃើញស្ដេច Fairy ក៏សួរទៅកាន់ Fludor យ៉ាងថាឡូកានៅខាងលើនឹងគេនៅវាយគ្នាទៀតអត់
ថារ៉ាន់ក៏និយាយថាអូខ្ញុំបានជួបជាមួយនឹង Horn King បើសិនជា Horn King ស្វែងរក The Black Cauldron ឃើញពិភពលោកទាំងមូលរបស់យើងប្រកាសជាមានបញ្ហាធំហើយស្ដេច Fairy ក៏និយាយថាអូមិនអាចទៅរួចទេ Horn King មិនអាចស្វែងរក The Black Cauldron ឃើញឡើយដោយសារតែឆ្នាំងវេទមន្តត្រូវបានគេលាក់យ៉ាងជិតតែម្ដងនៅតំបន់ Morva ថារ៉ាន់ក៏សួរថា Morva តើទីតាំងនៅឯណាស្ដេច Fairy ក៏បានហៅ Dolly ថា Dolly មកនេះ Plate អញ្ចឹងថារ៉ាន់របស់យើងនឹងក៏បានប្រាប់ពីគម្រោងរបស់ខ្លួនថាបើសិនជាយើងស្វែងរកឃើញ The Black Cauldron នឹងមុនស្ដេច Horn King យើងកុំតិចឆ្នាំងវេទមន្តបិសាចនោះចោលនោះគម្រោងរបស់ស្ដេច Horn King នឹងរលាយសាបសូន្យទៅអត់ប៉ុន្តែព្រះនាងរបស់យើងមានអារម្មណ៍ថាដូចជាមិនអាចទៅរួចទេអីហើយណាមួយវាគ្រោះថ្នាក់ណាស់ក្នុងដំណើរនេះប៉ុន្តែធ្វើយ៉ាងម៉េចបាទពួកគេអត់មានជំរឿទេស្ដេច Fairy ក៏និយាយថាកុំអារម្មណ៍ខ្ញុំឲ្យកូនចៅរបស់ខ្ញុំដែលជា Dolly នាំអ្នកទាំងអស់គ្នាទៅតំបន់នោះតែ Fludor ក៏មានអារម្មណ៍ថាងាប់ហើយខ្ញុំផ្ញើជីវិតទៅលើ Fairy Dolly ហ្នឹងឯងទៅរួចអត់ហ្នឹងទៅរួចឬមិនរួចបាទតតែសាក្រោយមក Fairy ទាំងអស់ក៏បានប្រើម្សៅវេទមន្តរបស់ពួកគេនឹងបាទស្រោចទៅលើគ្នារបស់ Taran អញ្ចឹងហើយខ្លួនរបស់ពួកគេក៏អណ្ដែតស្ដេច Fairy ថាកុំអារម្មណ៍ចំពោះជ្រូកអ្នកទាំងអស់គ្នាចាំខ្ញុំយកទៅឲ្យលោកតាដល់បែនវិញឥឡូវចេញមកដល់ផ្នែកខាងក្រៅធ្វើដំណើរយ៉ាងឆ្ងាយនៅក្នុងតំបន់នេះមកទៅព្រៃឈើធំងងឹតសូនឈឹងតែម្ដងដើរចុះដើរឡើងពនាងក៏មានអារម្មណ៍ថាពួកយើងវង្វេងឬក៏យ៉ាងណាលោក Fludor ភ្លេចមើលមុខបាទក៏រអិលជើងធ្លាក់ចុះមកខាងក្រោម Dolly ក៏សែថាយីតានេះមិនក៏អត់ដើរមើលអញ្ចឹងអីព្រោះឃើញទេតានេះឯងគឺជាកន្លែងទីតាំងថែរក្សា The Black Cauldron ណាអូសំណាងមែនបាទធ្វើដំណើរឡើងវែងឥឡូវនេះមកដល់មុខផ្ទះនោះពួកគេក៏គិតថាមានមនុស្សខំគោះទ្វារយ៉ាងណាក៏ដោយក៏គ្មាននរណាបើកទ្វារឲ្យអញ្ចឹងពួកគេក៏សម្រេចចិត្តចូលទៅក្នុងផ្ទះនោះតែម្ដងហើយពេលដែលចូលពិនិត្យមើលក៏ប្រទះឃើញភ្នែកយ៉ាងច្រើនប៉ុន្តែមិនដឹងថាជាភ្នែកអ្វីនោះទេគ្រប់គ្នាក៏បានបែងចែកផ្លូវរៀងខ្លួនដើម្បីស្វែងរកឆ្នាំងវេទមន្តពណ៌ខ្មៅនោះថារ៉ានរបស់យើងបើកចំទូវិញម្យ៉ាងក៏សាប់តែមានកង្កែបអូហូលោតចេញមកពិតជាគួរឲ្យខ្លាចខ្លាំងមែនទែនពនាងក៏ថាអូងាប់ហើយសិតតែកង្កែបគួរឲ្យខ្លាចណាស់ Dolly ក៏ថាពួកគេមិនមែនកង្កែបទេពួកគេជាមនុស្សប្រែខ្លាចខ្លួនដូចជាកង្កែបតើអញមិនចេះតើពួកគេចូលមកតំបន់អីហ្នឹង Gurgi របស់យើងក៏បានស្រែកថាអ្នកទាំងអស់គ្នាខ្ញុំរកឃើញហើយ The Black Cauldron គ្រប់គ្នាក៏ថាណោឯណាមកនាំគ្នាទៅមើលពេលដែលទៅមើលក៏ប្រទះឃើញគ្នាយើងអើយឆ្នាំងខ្មៅគឺវាមានច្រើនអញ្ចឹងមួយណាទៅគឺជាឆ្នាំងវេទមន្តភ្លាមនោះសម្លេងមនុស្សស្អីក៏សែកថាលោកអើយឯណាកង្កែបរបស់យើងចោលណាជាអ្នកលួចឮសូរអញ្ចឹងគ្នារបស់ Taran ក៏លួចចេញពីទីនោះប៉ុន្តែក៏ត្រូវបានធ្មប់ស្ទាក់ចិត្តអញ្ចឹងពួកគេក៏ដឹងថាអូអ្នកទាំងអស់គ្នាផ្ទះនេះគឺជាផ្ទះរបស់ធ្មប់អញ្ចឹងបាទម្នាក់មានទៀបជាងគេនេះគឺជាមេធ្មប់ដែលមានឈ្មោះថា Ordu ក៏ថាពួកឯងចូលមកផ្ទះរបស់យើងចង់បានអីយើងនឹងបំផ្លាញពួកឯងឲ្យទៅជាកង្កែបទាំងអស់អញ្ចឹងពួកគេក៏រត់ទៅហើយធ្មប់រៀងធាត់ម្នាក់ដែលមានឈ្មោះថា Owen ហ្នឹងក៏បានមកអោបកសោបជាមួយនឹងអ្នកលេងភ្លេងដែលជាលោក Fludor គឺនាងលងស្រឡាញ់លោក Fludor ខ្លាំងណាស់អញ្ចឹងហើយបាទធ្មប់រៀងសង្គមនេះដែលគាត់ជាធ្មប់ដែលហៅថាលោភលន់ណាមានឈ្មោះថា Orgoch ហ្នឹងក៏បានបំផ្លាញ Fludor របស់យើងហ្នឹងទៅជាកង្កែបប៉ុន្តែធ្មប់ Owen ហ្នឹងស្រឡាញ់លោក Fludor ទៅហើយនាងក៏បំផ្លាញលោក Owen មកជាមនុស្សវិញOwen ក៏យកមកអោបអញ្ចឹងទៅ Orgoch ក៏បំផ្លាញគាត់ឲ្យទៅជាកង្កែបម្ដងទៀតក៏សាប់តែបាត់តាណាទៅហើយបាទនៅក្នុងដើមទូរបស់ Owen នេះតទៅពេលខ្ទាតចេញមក Owen បំផ្លាញឲ្យទៅជាមនុស្សវិញក៏សាប់តែលោក Fludor របស់យើងហ្នឹងស៊ីសត្វល្អិតដូចកង្កែបអញ្ចឹងហើយពួកធ្មប់ទាំងអស់ក៏នាំគ្នាសើចអញ្ចឹង Taran របស់យើងក៏យកដាវវេទមន្តគម្រាមថាឈប់លេងសើចខ្ញុំមកទីនេះគឺខ្ញុំចង់បាន The Black Cauldron ធ្មប់ឃើញថាក្មេងតូចធម្មតាយកដាវមកគម្រាមយើងចង់បានណែឆ្នាំងមានច្រើនណាស់យកទៅបានអញ្ចឹងគាត់យកឆ្នាំងមកទាំងអស់សិតតែឆ្នាំងពណ៌ខ្មៅប៉ុន្តែដាវវេទមន្តរបស់ Taran គឺកុំតិចឆ្នាំងទាំងអស់នោះចោលទាំងអស់តែម្ដងតអញ្ចឹងបាទធ្មប់លូបលូននេះក៏មានអារម្មណ៍ថាអូយខ្ញុំចង់បានដាវនេះណាពិតជាអស្ចារ្យមែនអញ្ចឹងហើយធ្មប់លុបលុនរបស់យើងក៏បានប្រាប់គ្នារបស់នាងថាណែអ្នកទាំងអស់គ្នាខ្ញុំចង់បានដាវវេទមន្តនោះកាន់នៅក្នុងដៃឥឡូវអញ្ចេះមិនដែរបើយើងធ្វើការដោះដូរគ្នាជាមួយនឹងក្មេងប្រុសនោះដោយដូរដាវវេទមន្តជាមួយនឹង The Black Cauldron យ៉ាងមិនដែរពីព្រោះបើសិនជាពួកគេយកឆ្នាំងវេទមន្តនឹងទៅក៏ពួកគេធ្វើអីមិនបានដែរគ្មាននរណាអាចកំទេចឆ្នាំងវេទមន្តនឹងបានទេអញ្ចឹងពេលដែលពួកគេកំទេចបានពួកគេប្រកាសជាបកគលឆ្នាំងនោះមកឲ្យយើងវិញអញ្ចឹងយើងបានទាំងដាវយើងបានទាំងឆ្នាំងវេទមន្តដូចគ្នាទៅផ្សេងទៀតក៏ថាយេកំណត់ល្អហើយអញ្ចឹងធ្វើការដោះដូរទៅពួកគេក៏បានសូត្រវេទមន្តដោយនិយាយថាក្មេងប្រុសតូចបើសិនជាឯងចង់បានឆ្នាំងវេទមន្តនេះឯងទៅតែធ្វើការដោះដូរជាមួយនឹងដាវវេទមន្តនៅក្នុងដៃរបស់ឯងថារិនគឺគាត់ស្ម័គ្រចិត្តតែម្ដងមកធ្វើយ៉ាងណាក៏ដោយនឹងឲ្យតែកំទេច The Black Cauldron បានគឺគាត់ព្រមដោះដូរគ្រប់បែបយ៉ាងពេលដែលធ្មប់ទទួលបានដាវចូលទៅក្នុងដៃរបស់ពួកគេភ្លាមអាគារទាំងមូលក៏ចាប់ផ្ដើមរញ្ជួយធ្មប់ក៏បានស្រូបយក The Black Cauldron របស់ពួកគេយកទៅជាមួយបាទឆ្នាំងទាំងប្រមាណដែលជាឆ្នាំងសម្រាប់ធ្វើទឹកមុនរបស់ពួកគេអីហ្នឹងស្រូបទៅអស់រហូតដល់ផ្ទះនឹងរលាយនៅសល់តែដីគ្នារបស់ថារិនក៏នាំគ្នារត់ហើយពួកគេក៏គិតថាប្រហែលជាធ្មប់នឹងលេងល្បិចជាមួយពួកគេហើយប៉ុន្តែអត់ទេបាទធ្មប់ឲ្យតែតាក់ទងជាមួយនឹងការដោះដូរអ្វីមួយគឺពួកគេអត់និយាយកុហកនោះទេតោះតែមកសន្ទុះក្រោយមករញ្ជួយផែនដីឡើងញ័រតែម្ដងមកតោះហើយអ្នកទាំងអស់គ្នា The Black Cauldron របស់យើងក៏បានផុសចេញពីដីតោះហើយបានក្រុមធ្មប់ទាំងអស់ក៏នាំគ្នាសើចចំអកថា
ពួកឯងល្ងងណាស់មិនដឹងទេថា The Black Cauldron គឺមិនអាចកំទេចចោលបានឡើយគឺគីក៏ថាមិនក៏ថាមិនអាចកំទេចចោលទុកឲ្យខ្ញុំជាអ្នកចូលទៅកំទេចធ្មប់ក៏ប្រាប់លក្ខខណ្ឌថាដើម្បីកំទេចឆ្នាំងបិសាចនេះចោលគឺត្រូវតែមានភាវៈណាម្នាក់ស្ម័គ្រចិត្តព្រមចូលទៅក្នុងឆ្នាំងនោះស្ម័គ្រចិត្តណាតែពេលដែលពួកគេចូលទៅហើយគឺពួកគេគ្មានជីវិតត្រឡប់មកវិញនោះទេគ្រប់គ្នាក៏ថាពួកធ្មប់បិសាចលេងល្បិចធ្មប់ក៏ថាយើងអត់មានលេងល្បិចស្អីទេយើងធ្វើការដោះដូរយើងអត់មានបានបញ្យល់អីវាជាកំហុសរបស់ពួកឯងដែលមិនដឹងឥឡូវនេះបាទធ្មប់ក៏បានចាក់ចេញពីទីនោះពួកគេក៏អង្គុយពិភាក្សាគ្នាថាតើត្រូវធ្វើយ៉ាងណា Dolly របស់យើងដែលជា Fairy ក៏មានអារម្មណ៍ថាពួកឯងនេះពិតជាយ៉ាប់ណាស់អូពិធីដោះស្រាយស្អីក៏មិនកើតដែរយើងទៅវិញណាទៅហើយ Taran គាត់ក៏ពុំទទួលថាត្រូវហើយខ្ញុំអស់ពីដាវវេទមន្តនោះគឺខ្ញុំគ្រាន់តែជាអ្នកមើលថែជ្រូកធម្មតានៅក្នុងកសិដ្ឋានប៉ុណ្ណោះមិនជាមនុស្សគ្មានប្រយោជន៍ស្អីនោះទេប៉ុន្តែពនាងគាត់អត់គិតអញ្ចឹងទេគាត់ថាអត់ទេទៅតែជឿជាក់លើខ្លួនឯងណា Taran ឯងជាមនុស្សក្លាហានខ្ញុំជឿជាក់លើ Taran ឯងដូចគ្នាអូអញ្ចឹង Taran របស់យើងគាត់ក៏មានកម្លាំងចិត្តកាន់ដៃពនាងក្នុងន័យស្នេហាតែម្ដងណាប៉ុន្តែព្រាមនោះសត្វបិសាចរបស់ Hon King ក៏បង្ហាញខ្លួនពួកគេភ័យខ្លាចណាស់ក៏បញ្ញាបញ្ញារត់ប៉ុន្តែក៏ត្រូវបានកូនចៅទាំងអស់របស់ Hon King រុំព័ទ្ធពួកគេចិត្តអូយអញ្ចឹងអស់ជំរឿហើយពួកគេក៏ត្រូវបានកូនចៅ Hon King ចាប់យកទៅលើកលែងតែ Gergi របស់យើងជាឱកាសល្អគាត់រត់រួចខ្លួនតែឯងហ្នឹងឥឡូវនេះ The Black Cauldron ក៏បានបញ្ជូនមកកាន់វិមានរបស់ Hon King ចំណែកឯគ្នារបស់ Taran ទាំងប្រមាណក៏ត្រូវបានគេចងចំណងជាប់ជាមួយនឹងឈើឥឡូវ Hon King របស់យើងម៉ែគម្រោងរបស់គាត់ចិត្តទទួលបានជោគជ័យហើយគាត់ក៏បានយកសាកសពឆ្អឹងអ្វីមួយយ៉ាងទៀតបាទដែលកូនចៅរបស់គាត់ជាអ្នករកមកឲ្យគាត់ហើយទម្លាក់សាកសពនោះចូលទៅក្នុងឆ្នាំងវេទមន្តក៏ចាប់ផ្ដើមបញ្ចេញជើងរបស់វាដូចជាបិសាចអញ្ចឹងឈាមក៏បានហូរចេញមកពីឆ្នាំងវេទមន្តនោះពន្លឺភ្លើងបំផ្ទុះចេញមកពីឆ្នាំងនឹងបាទបង្កើតបានជាក្បាលខ្មោចយ៉ាងគួរឲ្យខ្លាចក្បាលខ្មោចនោះក៏រលាយចូលទៅក្នុងឆ្នាំងវេទមន្តវិញក្រោយមកផ្សែងពណ៌បៃតងក៏បានហូរហៀចេញមកកំឡុងពេលនោះផងដែរ Gergi របស់យើងក៏បានលួចចូលមកក្នុងព្រាជវាំងរបស់ Hon King ហើយក៏ឆ្ងល់ហេតុអ្វីក៏កណ្ដោលទាំងអស់ផ្អើលរត់បាទមិនឲ្យរត់យ៉ាងម៉េចដោយសារតែផ្សែងពណ៌បៃតងនោះបានធ្វើឲ្យគ្រោងឆ្អឹងខ្មោចទាំងអស់មានជីវិតតែហ៊ានខ្មោចទាំងអស់នោះក៏បានវាយប្រហារទៅលើមនុស្សដែលជាកូនចៅរបស់ Hon King ក្រោយមកតែហ៊ានយ៉ាងច្រើនផ្សេងទៀតក៏មានជីវិតហើយពួកគេបានធ្វើដំណើរតាមការបញ្ជារបស់ Hon King ចេញទៅខាងក្រៅព្រាជវាំងដើម្បីធ្វើការគ្រប់គ្រងនិងវាយប្រហារអ្នកដែលតទល់ជាមួយខ្លួនព្រះនាងរបស់យើងផ្ទាល់គាត់មានអារម្មណ៍ធ្ងប់ហើយតើវាជាអ្វីពិតជាគួរឲ្យរន្ធត់ណាស់តើពួកយើងអាចមានជីវិតរស់នៅទៀតឬអត់បន្ទាប់ពីរឿងគ្រប់បែបយ៉ាងកាន់តែធំទៅបែបនេះ Hon King របស់យើងឯវិញក៏បានមកមើលក្រុមទាហានខ្មោចរបស់គាត់ធ្វើដំណើរទៅខាងក្រៅហើយពន្លឺភ្លើងផ្សែងពណ៌បៃតងនៅតែរាយប៉ាយប្រហែលជាវានឹងគឺជាផ្សែងដែលដាស់ក្រុមទាហានខ្មោចទាំងអស់អញ្ចឹងណា Gergi នឹងក៏ព្យាយាមមកចង់ជួយ Taran ប៉ុន្តែប្រទះឃើញក្រុមទាហានខ្មោចគាត់ក៏ពួនឬក៏ប្រទះឃើញ Taran ត្រូវបានគេឃុំឃាំងខ្លួននៅខាងក្រោមតើ Gergi របស់យើងឥឡូវគាត់ក្លាហានវិញហើយគាត់ក៏បានដោះលែងខ្លួនរបស់ Taran ក៏និយាយថាអ្នកទាំងអស់គ្នាធ្វើដំណើរចាក់ចេញពីទីនេះជាមួយ Gergi ទៅខ្ញុំនឹងលះបង់ជីវិតរបស់ខ្ញុំស្ម័គ្រចិត្តហក់ចូលទៅក្នុងឆ្នាំងបិសាចនេះដើម្បីជួយពិភពលោកគ្រប់គ្នាក៏ហាមឃាត់គុនធ្វើអញ្ចឹង Taran ក៏ថាធ្វើយ៉ាងម៉េចខ្ញុំសុខចិត្តលះបង់ជីវិតរបស់ខ្ញុំតែឯងដើម្បីឲ្យមនុស្សដទៃមានសុខសុវត្ថិភាពប៉ុន្តែ Gergi ថាអត់ទេខ្ញុំមិនឲ្យមិត្តភក្តិរបស់ខ្ញុំស្ដាប់ឡើយទុកឲ្យខ្ញុំណា Taran ជាអ្នកហក់ចូលទៅក្នុងឆ្នាំងនោះវិញខ្ញុំអរគុណណាស់ដែល Taran ឯងរាប់អានខ្ញុំជាមិត្តភក្តិអញ្ចឹងខ្ញុំទៅការពារមិត្តភក្តិខ្ញុំនិយាយចប់ Gergi របស់យើងក៏បានហក់ចូលទៅក្នុងឆ្នាំងបិសាចនោះអញ្ចឹងហើយឥទ្ធិពលរបស់ The Black Cauldron ក៏បានស្រូបត្រឡប់យកមកវិញក្រុមទាហានខ្មោចទាំងអស់ក៏ចាប់ផ្ដើមធ្លាក់ចុះមកផ្នែកខាងក្រោមជាបន្តបន្ទាប់ Hon King របស់យើងក៏ឆ្ងល់តែមានបញ្ហាអ្វី Creeper នឹងក៏និយាយមុនមកមិនជាកំហុសខ្ញុំទេលោកម្ចាស់ Hon King ក៏បញ្ញាមកមើលថា The Black Cauldron នឹងមានបញ្ហាអីគាត់នឹងក៏ចាប់ខ្លួនរបស់ Creeper ចង់បូជាតែចំពោះ The Black Cauldron វិញក៏បានធ្វើការស្រូបយកតែម្ដងមកឥទ្ធិពលរបស់វានឹងអញ្ចឹងបរិវេណជុំវិញខ្លួនរបស់ Taran ក៏ត្រូវបានស្រូបយកមកដែរ Taran របស់យើងព្យាយាមអបសសរ Hon King ម្ដងក៏ប្រទះឃើញ Taran នឹងនៅក្បែរនឹងអញ្ចឹង Creeper ក៏ទម្លាក់កំហុសទាំងអង្គថាឃើញទេព្រះអង្គមកពីអាក្មេងប្រុសនឹងឯងអញ្ចឹងហើយ Hon King របស់យើងក៏ចង់រុញ Taran របស់យើងឲ្យចូលទៅក្នុងឆ្នាំងវេទមន្តនោះប៉ុន្តែ Taran ជាតិឱកាសល្អក៏បានធាក់មួយជើងធ្វើឲ្យ Hon King បាត់លំនឹងដែលធ្វើឲ្យឥទ្ធិពលរបស់ The Black Cauldron ស្រូបយក Hon King របស់យើងទៅក្បែរនោះ Hon King មិនអាចទប់រួចបាន The Black Cauldron ក៏បានស្រូបយកស្បែករបស់ Hon King ដែលដូចជាស្បែកងាប់នឹងរួចក៏បានកំទេចសាកសពឆ្អឹករបស់ Hon King ស្រូបយកទៅទាំងអស់ក្រោយមកទៀត Creeper ក៏សប្បាយចិត្តអូយ Hon King ងាប់ហើយអញមានសេរីភាពហើយប៉ុន្តែឆ្នាំងវេទមន្តនោះក៏បានធ្លាក់ចូលទៅក្នុងភ្លុកភ្លើងវាប្រៀបដូចជាធរណីស្រូបអញ្ចឹងអាគារទាំងមូលក៏ចាប់ផ្ដើមបាក់ស្រុត Taran រួមជាមួយនឹងគ្នារបស់ខ្លួនរកផ្លូវចាក់ចេញពីព្រាជវាំងនេះអញ្ចឹងពួកគេត្រូវធ្វើដំណើរតាមផ្លូវទឹកពេលដែលរបងផ្លូវទឹករុំព័ទ្ធចិត្ត Taran របស់យើងគឺជាអ្នកបើករបរនឹងឲ្យពួកគេចេញបន្ទាប់មកថ្មយ៉ាងធំក៏ធ្លាក់ចុះមកអញ្ចឹងហើយវាក៏បង្កើតជារលករុញពួកគេចេញពីព្រាជវាំងនេះបានជោគជ័យចំពោះព្រាជវាំងទាំងមូលក៏បានបាក់ស្រុតផ្ទុះចេញភ្លើងយ៉ាងសាហាវ Creeper នេះវិញក៏បានជិះសត្វរបស់ខ្លួន
ខ្លួននឹងបានយកស្នៃរបស់ Hon King យកមកពាក់ឲ្យឌឺដងទៀតណាឥឡូវមកដល់ច្រាំងពេលដែលគ្រប់បែបយ៉ាងស្ងប់ស្ងាត់ The Black Cauldron ក៏បង្ហាញខ្លួនបានផុសចេញពីទឹកតែម្ដង Taran ឯនេះវិញគឺគាត់ពិបាកចិត្តណាស់ដោយសារតែគាត់បានបាត់មិត្តភក្តិរបស់គាត់ម្នាក់ដែលជា Gurgi ភ្លាមនោះធ្មប់ទាំង3ក៏បានបង្ហាញខ្លួនអញ្ចឹងពួកគេនឹងគឺមកត្រឡប់មកយក The Black Cauldron ទៅវិញហើយធ្មប់នឹងវាខូចទៀតណាបាទដំបូងមានការដោះដូរតែដល់ពេលមកយកវិញនឹងគឺចង់ឲ្យពួកគេនឹងបាទផ្ដល់ជូនដោយស្ម័គ្រចិត្តវិញប៉ុន្តែលោក Fludor របស់យើងគាត់អត់ល្ងងទេគាត់ថាអត់ទេបើចង់បាន The Black Cauldron ត្រឡប់ទៅវិញត្រូវតែមានការដោះដូរដែរបាននិយាយទៅពួកធ្មប់នឹងគឺស្រឡាញ់របស់ខ្លួនមែនទែនរបស់ដែលខ្លួនគ្រប់គ្រងណាអញ្ចឹងហើយពួកគេក៏យល់ព្រមថាបានឡូវចង់បានអីគេក្មេងតូចពួកគេក៏គិតថាប្រហែលជា Taran គាត់ចង់បានដាវវេទមន្តនឹងទៅវិញអីអញ្ចឹងណាប៉ុន្តែអត់ទេ Taran គាត់និយាយថាខ្ញុំមិនចង់បានដាវវេទមន្តនេះទេតែខ្ញុំចង់បានមិត្តភក្តិរបស់ខ្ញុំ Gurgi ត្រឡប់មកវិញធ្មប់គាត់ថាអូយមិនអាចទៅរួចទេអញ្ចឹងហើយ Fludor របស់យើងក៏និយាយមើលងាយថាអូធ្មប់ពួកចង្រៃយកអីនេះគ្មានអតិពលខ្លាំងអីទេអត់ណាតែអញ្ចឹងមកធ្មប់ក៏ខឹងពួកគេក៏ព្រមធ្វើតាមសម្ដីរបស់ Taran មកប្រើអតិពលវេទមន្តរបស់ពួកគេនឹងបានស្រូបគ្រប់ដណ្ដប់ទៅលើ The Black Cauldron ក្រោយមកក៏សាប់តែបង្ហាញរូបរាងរបស់ Gurgi Taran ក៏គិតថាមិនខ្ញុំសុំមិត្តភក្តិខ្ញុំមកវិញតើខ្ញុំបានតែសាកសពឬមួយក៏យ៉ាងណា Taran ក៏បានយំអោប Gurgi របស់យើងប៉ុន្តែ Gurgi មានជីវិតអូយអ្នកទាំងអស់គ្នាអើយឡើងសប្បាយចិត្ត Gurgi នឹងក៏បានរុញឲ្យ Taran របស់យើងថើបជាមួយនឹងព្រះនាងក្រោយមកពួកគេក៏បន្តដំណើរទៅជួបជាមួយនឹងលោក Dalben អូហើយលោក Dalben នេះផ្ទាល់ក៏បានឃើញហេតុការណ៍នឹងទាំងអស់ផងដែរហើយស្ដេច Fairy របស់យើងជាអ្នកនាំជ្រូករបស់លោក Dalben ត្រឡប់មកផ្ទះវិញលោកតា Dalben ក៏និយាយថាអបអរសាទរណា Taran ដែលខ្លាចទៅជាវីរបុរសពិតប្រាកដហើយរឿងរបស់យើងក៏ដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណេះអរគុណចំពោះការទស្សនារបស់គ្នាយើងពីដើមដល់ចប់ប៉ុន្តែកុំភ្លេចចុច like subscribe ដាក់កណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតទៅចិត្តដូចជាខ្ញុំសូមអរគុណសូមជម្រាបលា